គាត់បរិភោគនៅអាហារបួសដែលមានដូចជាការចៀនតៅហ៊ូវិធីងាយយើងគ្រាន់តែត្រូវការនេះគឺជាគ្រឿងផ្សំដែលយើងត្រូវការដូចជាតៅហ៊ូចំនួន5ដុំពងទា2គ្រាប់ហើយនឹងជីនាងវងហើយគ្រឿងផ្សំមានដូចជាទឹកស៊ីអ៊ីវប៊ីចេងម្រេចអំបិលហើយនឹងស្ករតោះមកមើលវិធីធ្វើទាំងអស់គ្នាយើងត្រូវធ្វើការច្របាច់តៅហ៊ូឲ្យបាយឲ្យម៉ត់ពីគ្រាប់ទៅដល់ចូលគ្នាបន្តិចហើយទឹកស៊ីអ៊ីវចំនួន2ស្លាបព្រាកាហ្វេហើយយើងធ្វើការច្របាច់ចូលគ្នាយើងត្រូវការដាក់ខ្ទះអត់ក្តៅបន្ទាប់មកយើងចាក់ខាងចូលយើងត្រូវការខាងយ៉ាងច្រើនបន្តិចព្រោះខាងយើងត្រូវការអំពងរបស់យើងគឺឆ្អិនហើយយើងត្រូវធ្វើការដួសដាក់នៅកន្លែងម៉ាស៊ីនអត់ស្រាប់អស់ចន្លោះខ្លាញ់ទៅហ្នឹងទៅជាម្ហូបដែលងាយហើយក៏សម្រាប់សុខភាពយ៉ាងល្អ
របស់យើងរួចជាការស្រេចហើយយើងប្រកាសបន្ថែមនៅទឹកជ្រលក់ជូរអែមដើម្បីបង្កើនឲ្យជារសកាន់តែឆ្ងាញ់ហើយទឹកជ្រលក់នេះយើងអាចរកទិញបាននៅតាមបណ្ដាផ្សារគុំហូបរបស់យើងគឺហើយអរគុណសម្រាប់ការទស្សនាកុំភ្លេច Subscribe ដាក់រូប Super ដើម្បីទទួលបានព័ត៌មាននៅវីដេអូក្រោយៗទៀតអរគុណ